ះបរមសាលារបស់លោកគ្រូទេសាប្រម៉ោកធ្វើដំណើរមកដល់តាមផ្លូវស្រាប់តែជួបជាមួយនឹងលោកមេតបព្រមទាំងសេនាអាមាត្យទាំងឡាយគេដាក់បិទប្រកាសរើសអ្នកខ្លាំងពូកែដើម្បីចូលខ្លួនទៅប្រកួតគុណវិជាការនៅឯរាជធានីបាញ់ចឹងកូនគិតថាថ្ងៃនេះកូនវល់ត្រឡប់មកពីមានផងនឹងយករឿងល្អនេះមកប្រាប់អ្នកម្ដាយហើយសុំការអនុញ្ញាតអ្នកម្ដាយដើម្បីធ្វើដំណើរទៅប្រកួតគុណវិជាជាមួយនឹងគេនៅឯរាជធានីណាម៉ែអពរមេម្ដាយបាច់បាត់ណាស់តម្រូវវិជាកូនចេះចាប់ពេញខ្លួនមែនប៉ិតក៏ប៉ុន្តែកូនណាកូនមកពីឆ្ងាយហើយនៅហត់ផងអ្នកម៉ែគិតថាកុំអាចទៅអីឯកូនសម្រាប់កម្លាំងឲ្យបានពី3ថ្ងៃសិនទៅណាកូនណាបាទគេថាធ្វើស្រែតន់ក្តៅដីពេលធ្វើអ្វីអ្វីតន់តែក្តៅចិត្តពេលនេះប្រអងកំពុងតែបាត់ប្រកាសរើសអ្នកនេះមិនខ្លាំងពូកែកាលណាដែលយើងទុកឱកាសនេះឲ្យកាន់តែឃ្លាតចាកឆ្ងាយនោះនោះយើងមិនអាចបញ្ចេញនូវសមត្ថភាពដែលយើងខំសិក្សារៀនសូត្រអស់រយៈកាលជាច្រើនឆ្នាំនោះទេបាទដូច្នោះម៉ែសុំការអនុញ្ញាតឲ្យខ្ញុំធ្វើដំណើរទៅទៅណាម៉ែណាអូប្រមីម្ដាយម៉ែមិនខត់ទេក៏ប៉ុន្តែម៉ែខ្លាចកូនហត់កូនអស់កម្លាំងលះហើយម៉ែខត់កូនឲ្យបានមួយថ្ងៃពីរថ្ងៃហើយឲ្យបានកម្លាំងកូនមាំមួនតម្រេះកូនក៏វាល្អដែរណាកូនណាបាទម៉ែកូនមិនមែនលាម៉ែនៅក្នុងថ្ងៃនេះអាណាកូនគិតថានៅសម្រាប់ផ្ទះឲ្យបាន3ថ្ងៃហើយ3ថ្ងៃក្រោយនោះកូននឹងធ្វើដំណើរចាក់ចាញ់អំពីវិមានរបស់យើងដើម្បីធ្វើដំណើរទៅប្រគួតមុនវិជ្ជាការជាមួយនឹងគេណាម៉ែអាល្អហើយកូនបាទចឹងពួកឯងទាំងអស់គ្នានាំមកចាក់ឯងទៅរកកន្លែងដំណាក់តាបាទចឹងនាងនាងទៅរកកន្លែងសម្រាប់ព្រោះថាមិនដឹងថាទប់របស់យើងអស់រយៈកាលជាច្រើនឆ្នាំនេះតើនាងនាងបោសសម្អាតបានស្អាតឬក៏យ៉ាងណានោះទេបាទចឹងឆាប់ធ្វើដំណើរទៅណាចាំទីកន្លែងកូនណាមកចោះលោកអើយប្រុសខ្ញុំបាយច្រើនឆ្នាំហើយមកមើលទៅស្អាតណាស់មើលពីក្រោយអាចច្រឡងឡងលោកអើយអត់ពីលពកយាយប៉ាមានអ្នកណាទីមានតែរូបខ្ញុំអ្នកគ្រប់គ្រងអ្នកថែទាំកូនប្រុសរបស់ខ្ញុំប៉ាកាណាកូនប្រុសឃ្លាតពីខែភ្នែកហាក់មិនដូចជាកូនស្រីអញ្ចឹងខ្ញុំមិនចង់ឲ្យកូនខ្ញុំទៅណាចោលខ្ញុំទីឥឡូវទីទៅរកកន្លែងសម្រាប់ហើយមួយថ្ងៃពីរថ្ងៃទៀតគេទៅធ្វើការប្រគល់ប្រឡងម៉ែសុំជូនពរកូនពេលអនាគតចេញទៅធ្វើសឹកនោះឲ្យបានសមបំណងរបស់កូនឲ្យមានជ័យជំនះណាកូនណាYou
កំឡុងកំហែងតម្រេះវិជាបងទាំងអំបាម៉ាបងក៏បានបង្ហាត់បង្ហាញដល់សម្រាប់ដើម្បីឲ្យកូននឹងចេះដឹងនឹងមានថ្មីដៃនឹងក្រននឹងការពារខ្លួនមិនត្រឹមតែប៉ុណ្ណោះបងឯងខ្លប់និយាយប្រាប់ខ្ញុំថាបើសិនជាបងមិនជាបងយ៉ាងម៉េចយ៉ាងម៉េចទៅជួយជំរុញទឹកចិត្តកូនបងឯងណាមួយមានឱកាសក្តីប្រាថ្នារបស់គាត់ចង់ឲ្យកូនមានមុខតំណែងដូចជារូបគាត់រស់នៅក្នុងព្រះបរមរាជវាំងបានជួយសង្គ្រោះអស់ប្រជាពលរដ្ឋហើយណាមួយក៏បានជួយជុំជ្រែងទៅដល់ព្រះមហាក្សត្រដូចជារូបគាត់ដែរតែអកុសលអីបងឲ្យទឹកចិត្តបងឯងពីមុនតែបងខំសូផ្ទុយទៅវិញបែរជាបងធ្លាក់ខ្លួនឈឺមករស់នៅចុងកាត់បាត់ញោមប្រកាសថាមានមកជាប់នឹងខ្លួនបងឲ្យព្យាបាលបងអត់សល់សំបីតែកូនក៏បានរៀនតែម្នាក់ចំណៃសវណ្ណឲ្យនឹងស្រីពៅកូនឲ្យកូនឯងអត់ចេះអើអត់បានចូលស្លានឹងគេឡើយកូនឲ្យម៉ែអសូរម៉ែតូចចិត្តកាលដែលម៉ែនៅពីក្មេងម៉ែគិតថាបើសិនជាម៉ែមានសមត្ថភាពបើសិនជាមានឱកាសម៉ែនឹងធ្វើជាអំរែករែកពុនកូនទាំង3នាក់ឲ្យផ្លូវជីវិតរបស់កូនបានភ្លឺស្វាងតែផ្ទុយទៅវិញកូនឲ្យចិត្តដែលម៉ែខំគិតប្រែคลายទៅជាអំរែកឲ្យកូនទាំង3ត្រូវរែកពុនទាំងកូនខ្ញុំទាំង3នាក់បើថាកូនបងគេបានហាត់រៀនចេះចប់អស់ទៅហើយតែនៅឡើយគ្មានឱកាសនឹងបានបង្ហាត់បង្ហាញថ្មីដៃឲ្យគេឃើញដល់តែពេលកូនខ្ញុំនៅក្នុងព្រៃបែបនេះបើទោះបីជាចេះដល់ណាក៏គ្មានតម្លៃអ្វីដែរឥឡូវប្តីរបស់ខ្ញុំក៏ធ្លាក់ខ្លួនឈឺទោះបីជាឆ្នាំសង្កូវអីក៏យកជាបាត់ជំងឺគាត់ទៅចង្រៃដល់អីជំងឺទៅមិនជាតតែសោះឆ្នាំនេះដាក់ទៅមិនចង់ឆ្នាំនោះដាក់ទៅមិនត្រូវមិនថាខ្ញុំដាក់ស្វាត់ស្វែងសួររកគេទេឥឡូវនៅសតឆ្នាំនេះទៀតសង្ឃឹមថាឆ្នាំឯងនឹងអាចជាបានឲ្យប្តីរបស់ខ្ញុំគាត់បានស្បើយអូថ្ងៃហើយបើសិនជាកូនខ្ញុំត្រឡប់មកវិញមិនឃើញខ្ញុំខ្ញុំទុកឲ្យពុកគេនៅយូរផងបើបកក្រកមកស្រីទឹករកឆ្នាំអត់មានខ្ញុំបើបកដួលទៅមិនការទេតែសិនខ្ញុំឈ្មោះមឿនសពថ្ងៃរស់ជាមួយនឹងប្រពន្ធព្រមទាំងកូនរបស់ខ្ញុំតាំងតែអំពីខ្ញុំធ្លាក់ខ្លួនឈឺកត់ទៅជីវភាពនៅក្នុងក្រុមគ្រួសាររបស់ខ្ញុំតែងតែលំបាកបន្តិចម្ដងបន្តិចម្ដងធម្មអូនសពថ្ងៃអូនពិបាកចំពោះបងជាខ្លាំងអូនធ្លាប់តែនោះនៅដោយការសោយសឹកនៅក្នុងខ្លួនណាខ្ញុំអើ
ាបណ្ណេខ្វះទ្រព្យណាបងរេចវៀងផមអូនប្រជបងឯងប្រញាប់ក្រោកមកធ្វើអីណែអេថ្ងៃនេះបានក្រោកបានឈរបានអីផងនេះផមអូនណាចាបងអង្គុយតែម្នាក់ឯងរងតឹងតន្ទឹងមើលផ្លូវកូនរបស់យើងມັນឃើញគេត្រឡប់មកខ្ទមរបស់យើងសោះក៏ប៉ុន្តែបងអីឡើងអង្គុយសឹងកុំឈរយូរពេកព្រោះអីណាມັນអីទេបងឯងមិនសូវជាមាំទាំផងបើកាលណាឈរអញ្ចឹងខ្លាចវល់មកខ្លាចរួចអីណាបងថ្ងៃនេះដូចជាឆ្លាស់មុខឆ្លាស់មួយបន្តិចមិនទួតដែរមើលតើដូចជាស្រោបោះជាងម្សិលមិញថ្ងៃណាលោកបងត្រូវហើយព្រមអូនចាក៏ប៉ុន្តែបងពិបាកចិត្តណាព្រោះថាសពថ្ងៃនេះបន្ទុកទាំងអមាមានទៅលើអូនទាំងអស់អើយតាមឿនហើយខ្ញុំបានប្រាប់តាមឿនឯងរឿយយើងចាស់ហើយកុំគិតច្រើនពេកបើកណាគិតច្រើនពេកទៅជួងកាណាឆ្នាំនេះឆ្នាំនោះដាក់មិនចូលនឹងមកពេកខ្លួនឯងនឹងពិបាកចិត្តពេកឯឥឡូវកុំគិតច្រើនពេកណាតាមឿនក៏ប៉ុន្តែកូនរបស់យើងគេទៅឯណាទៅណាមួយថ្ងៃនេះអូនណាបំណុលទាំងអបាលមកឯយើងបានជាពាក់លោកសទ្ធិកូនរបស់យើងគេទាំង3នាក់គេមិនបានដឹងថាយើងនេះជាពាក់បំណុលគេទីព្រោះអីដូចតែបានមកនឹងកាលដល់ពីមុនតាមឿនឯងនឹងឈឺដូចតាមឿនឯងដឹងស្រាប់មិនថាដីធ្លីខ្លះក៏ខ្ញុំលុកដីនៅសតាមកខ្ទមនោះទេហើយណាមួយកូននៅតូចតូចតាមឿនឯងក៏ឈឺណាមួយបើសិនជាខ្ញុំមិនទៅខ្ចីគេទេតាមឿនឯងប្រកាសជាស្លាប់ហើយកាលនោះហើយកូននៅតូចតូចតាមឿនឯងរកអត់បានតើបាត់អីហូបខ្ញុំចង់ការគេខ្ចីគេបាក់គេខ្ចីគេបលគេនឹងហើយដើម្បីព្យាបាលតាមឿនហើយនឹងឲ្យកូនរស់ដល់សប្ដាហ៍ថ្ងៃនឹងតាមឿនណាត្រូវហើយផឹមក៏ប៉ុន្តែបាសន្ជាលោកសទ្ធិមកពីប្រាក់
តើយើងបានប្រាក់ឯណាទៅសងគាត់ព្រោះតកាលណាគេជាមនុស្សធម៌ដែរដែលគេមានប្រាក់ឲ្យយើងខ្ចីគ្រាន់នឹងព្យាបាលជំងឺក៏ប៉ុន្តែពេលនេះខ្ញុំអត់ណាបងពិបាកណាតើមើលណាគ្រាន់តែនិយាយរឿងលុយគេហ្នឹងណាថាខ្ញុំមិនដឹងថាទៅផ្លូវណាទេលុយតែកូនរកបានមករាល់ថ្ងៃបបិចទៅខាងនេះបន្តិចបបិចទៅខាងនោះបន្តិចណាលុយឲ្យកាគេដើមអស់កាគេនឹងជួតបានជួតអស់តែឥឡូវទាល់ពិតមែនណាតាមឿនខ្ញុំរកគេលេខបានទៀតហើយមិនដឹងថាទៅធ្វើអ្វីនឹងក្រំនឹងបានប្រាក់បើបានមកអស់បានមកទិញនេះបានមកទិញនោះឲ្យតាមឿនឯងលេបថ្នាំរាល់ថ្ងៃឲ្យដាក់ទៅដូចជាមិនជុលសោះតាមឿនត្រូវហើយក៏ប៉ុន្តែបងនៅតែស្ងាត់អត់មានលឺមាត់អីបន្តិចមកណែឥឡូវខ្ញុំទៅសួរគេគេប្រាប់ថាគ្រូនេះអីក៏កំពុងតែប្រមូលលុយទុកឲ្យខ្ញុំតិចដឹងហើយហើយខ្ញុំនឹងក៏សុំចាក់ចែកជាវទៅពីគាត់អូមកអានេះអត់ត្រូវតែបាទខ្ញុំអរគុណបានទាំងដើមបានការខ្លះអរគុណណាស់ចាឥឡូវណែតើមើលអង្គុយនឹងសិនណាខ្ញុំគិតថាយកឆ្នាំនេះទៅរត់ដាំទឹកឲ្យតើមើលឯងពិសាទៀតណាតើមើលអរគុណអូននឹងទេហើយខ្ញុំជម្រាបសួរលោកលោកសត្ថៃលោកតាចាស់សូមក្រាបប្រណិប័តលោកល្អហើយតាមឿនអុយសិនតាណាតាណែតាមឿនបាទមានដឹងខ្លួនខ្លះទេដែលខ្ញុំធ្វើដំណើរមកដល់ខ្ទមរបស់តាមឿននេះលោកសត្ថៃមិនមែនថាខ្ញុំមិនដឹងទេខ្ញុំដឹងណាក៏ប៉ុន្តែដូចលោកសត្ថៃឃើញស្រាប់គាត់កំពុងតែឈឺហើយខ្ញុំមិនទាន់អាចយកប្រាក់ទៅជូនលោកសត្ថៃបានទេណាលោកសត្ថៃខ្ញុំមកនេះខ្ញុំអត់ចង់ស្ដាប់អារឿងឈឺរឿងជាអីទេសំខាន់បំផុតត្រូវតែប្រមូលលុយកាក់ដែលជាពាក់ខ្ញុំទាំងប្រមាណនោះខ្ញុំត្រូវការដើម្បីយកទៅផ្ទីចងការឲ្យគេបន្តទៀតណាលោកម្ចាស់ហើយលោកម្ចាស់ខ្ញុំលឹកដៃសំពះលោកម្ចាស់ដូចតែសុទ្ធតែចិត្តណាលោកម្ចាស់ឥឡូវនេះប្រហែលខែហ្នឹងគឺប្តីរបស់ខ្ញុំហ្នឹងគាត់ចិត្តតែធ្ងន់ទៅធ្ងន់ទៅទៅថ្ងៃនេះទេថ្ងៃនេះអាចក្រោកបឈរហ្នឹងមកអាចនិយាយស្ដីបានរត់ដងដេកនៅតែលើក្រែតែប៉ុណ្ណឹងណាលោកសត្ថៃប្រហែលហើយលោកសត្ថៃបើសិនជាលោកអាណាគ្រូជួយធ្វើបុណ្យដល់ប្រពន្ធកូនរបស់ខ្ញុំទាំងពីរដូច្នេះសូមលោកពញាពេលឲ្យខ្ញុំបានត្រឹមតែមួយខែទៀតទៅណាលោកណាតាមឿនបាទខ្ញុំមកនេះមិនមែនមកស្ដាប់ពាក្យអង្វររបស់តាមឿននិងប្រពន្ធនោះទេតាមឿនដឹងទេថាលុយកាក់ដែលខ្ញុំចងការទាំងប្រមាណខ្ញុំត្រូវការបង្វិលដឹងទេថាលុយកាក់ដែលខ្ញុំចងការឲ្យតាមឿនគ្រួសារតាមឿននេះដងរំដល់ខ្ញុំបានសន្សំដើម្បីយកមកចងការឲ្យគ្រួសាររបស់តានោះតើកំឡុងញើឈាមរបស់ខ្ញុំវាហត់វានឿយប៉ុណ្ណាតើគួរតែដឹងហើយលោកសត្ថៃតើលោកសត្ថៃបានជ្រាបហើយតៃធ្លីខ្លះតែខ្ញុំអត់មានប្រាក់សងទៅលោកសត្ថៃលោកសត្ថៃក៏បានរឹបអស់ទៀតទៅអស់ទៅអស់ហើយខ្ញុំនៅសល់តែខ្ទមមួយនឹងឯងទុកគ្រាន់នឹងច្រកកោហើយដល់មួយដីខ្លះទៀតខ្ញុំក៏បានលក់យកប្រាក់ទៅដោះបំណុលលោកសត្ថៃខ្លះតែធ្វើម៉េចមួយរយៈនេះប្តីរបស់ខ្ញុំគាត់ឈឺហើយលុយនោះក៏ខ្ញុំយកមកព្យាបាលគាត់ខ្លះ
ជាខ្ញុំនឹងមិនបានយកទៅដោះការព្រោះឯលោកសុថៃពិបាកហើយអើខ្ញុំសុំទោសផងណាបើអញ្ចឹងបាននៅថាការធ្វើដំណើររបស់ខ្ញុំមកតាំងពីឆ្ងាយអស់ទាំងកម្លាំងអស់ទាំងកាយបែជាមកសង្ឃឹមថាបានប្រាក់បន្តិចបន្តួចដើម្បីយកទៅគត់គង់នៅក្នុងគ្រួសាររបស់ខ្ញុំបែជាមកដល់ហើយនោះបែជាតានឹងគ្រួសារមានពាក្យសម្ដីយ៉ាងដូចនេះទៅវិញក៏ប៉ុន្តែសូមលោកសទ្ធិមេត្តាអនុគ្រោះឲ្យខ្ញុំបានមួយខែទៀតមិនចង់ត្រូវមេត្តានោះទេសំខាន់គឺលុយរបស់យើងតើមើលអីជឿផងតើមើលតើមើលអីត្រូវតើណាតើមើលណែមីកំពុថោកគេយ៉ាថោកប៉ុនពេកណាមកហ៊ីណែវាចាវាចាម្នេគាត់បាយយ៉ាលោកសិទ្ធិសំលោកណែមីកំពុថោកកំពុថោកណាថោកគេអស់ណាចាណាអាកូអាអាពីសម្មតាយាមកលុំលោកយ៉ាងអង្វាថាគ្មានប្រសងទេលវយ៉ាតើឯងដឹងទេនៃទីណាយាប្រាក់អញពីចាប់ប្រប៉ុន្មានលោកម្ចាស់បើទោះបីជាយ៉ាងណាក៏ដោយខ្ញុំសំភះអពោះលោកម្ចាស់សូមលោកម្ចាស់កុំធ្វើបាបប្តីរបស់ខ្ញុំអីគាត់កំពុងតែជឿផងបើសិនជាគាត់ចង់មកចង់មកទៅនោះកូនខ្ញុំទាំង3ព្រោះគាត់ជាបាក់ដឹកចិត្តបើសិនជាគ្នាបាក់ដឹកចិត្តដល់3ក៏មិនបានលុយខ្ញុំមានលុយឯណាមកដល់បំណុលលោកម្ចាស់លោកម្ចាស់អើយមេត្តាកុំធ្វើបាបគាត់លោកម្ចាស់អញមកមិនស្ដាប់ពាក្យបងរបស់មីកំពុះថោកដូចជានេះនោះទេមីកំពុថោកទាំងនេះបែជាអត់លុយទៅអង្គបលន់តូចយើងទៅក្រាបតំពះយើងដើម្បីយកលុយមកគត់គង់នឹងគ្រួសារអង្គបលោកបើអញតាំងចរិតមីកំពុថោកឯងនេះអញមិនចំណាយលុយអញទេអើយខ្ញុំមកលឹងដៃងឹតសំពេះណាក៏ប៉ះអញឆ្លងក្លោអើអើលោកសុថាយ៉ាងសុខដៃអាមេតាលោកម្ចាស់អើយចាំខ្ញុំផងអញអោលោកម្ចាស់អើយសុខដៃមេតាតាមើលឲ្យធ្វើបាញ់លោកស
្រានេះម្ដងលោកម្ចាស់ណាអើយខ្ញុំមកគ្មានឡើយសូមតែលោកម្ចាស់អើយអនុញ្ញាតខ្ញុំហើយអើយខ្ញុំមកសូមសំពះឲ្យអញអាណិតឲ្យអញមេត្តាលុយកាអញមកទឹកដុំទឹកដុំចាស់មកលើក្បាលអាកញ្ចក់មីកញ្ចក់ឯងនេះក៏ប៉ុន្តែដោយសារតែអញទេបានជាគ្រួសារមីហងឯងបានរស់នៅសពថ្ងៃបែជាបានលុយអញហើយបែជាមីហងឯងនឹងអាកញ្ចក់ឯងនេះបែជាប្រងើយមិនចង់សងអញបើចឹងបានន័យថាអាកំពូថោកមីកំពូថោកឯងនេះមិនចង់សងលុយអញមែនទេមិនមែនទេមិនមែនទេលោកសត្វថៃក្រោបអូយលោកអាចក៏បៃក៏អញលោកសត្វថៃអើយអូយអូយផមអូនផមអូនលោកតៃឲ្យខ្ញុំទៅបងបងខ្ញុំទៅបងបងលោកឃើញស្រាប់ហើយលោកឃើញស្រាប់ហើយជីវភាពរបស់ខ្ញុំមិនត្រឹមតែប៉ុណ្ណោះខ្ញុំមានជំងឺប្រចាំកាយបានតែខ្ញុំរកប្រាក់តងលោកបាទទោះបីឲ្យឈឺដែរអញជាប្រាក់បអញនេះជាប្រាក់បអញអញខំហត់នៅតែរកបានប្រាក់មកប៉ុណ្ណេះយកមកចង់អញបងអញមិនធ្វើយ៉ាងដូចនេះទេនោះតំពូទាដូចហោកឯងនេះមិនដឹងហើយអូនយ៉ាងមិនជាមិនដឹងខ្លួនទីនេះហើយតែកាអត់ជាប់ប្រាក់គេអូនហើយកាដើមឡើយបងធ្លាប់ឲ្យអស់រត់នៅសុខសប្បាយក៏ប៉ុន្តែបើបងមានជំងឺយ៉ាងនេះតើឯងបងធ្វើយ៉ាងណាទៅតើមើលអើយតើឯងធ្លាប់ឲ្យខ្ញុំសុខតើតើពេលខ្ញុំឃើញតើឯងកាប់ទឹកឲ្យខ្ញុំត្រង់បាត់ភ្នែកបើកភ្នែកមើលតើឯងយ៉ាងហ្នឹងកើតតែទៅខ្ញុំធ្វើចិត្តអត់បានទេណាតើមើលសុំបងអញហ៎សុំបងអញចាហ៎ដល់ឡាកាចាអញបិទកោអញងាប់អាលឹងThank you.
សិទ្ធិបងខ្ញុំមានដៃមានទលីខ្ញុំកាត់ឲ្យទៅចាំបងចាបងធ្វើឲ្យអូនទៅបានសារិបងលោកសិទ្ធិលោកតែណាហើយចាពេលនេះអញអត់ឲ្យម្ដងតែត្រូវតែចងចាំនៅក្នុងខួរក្បាលមីហងឯងនៅអាកាចាឯច្បាស់ណាស់ដឹងថាប្រាក់ពិបាករត់ជាទីបំផុតបើយើងហ៊ានចំណាយហើយនោះត្រូវតែមានចំណូលចូលមកគ្រួសារជាវិញដូច្នេះហានណាស់បើហើយឯងគួរណាស់តឯងនេះដួសទឹកដាក់ក្នុងត្រឡោកតឯងមិនហើយយកមកឆ្លោះមុខឯងតាំងពីអ្នកមើលទៅបើសិនណាជាថ្ងៃក្រោយបើសិនណាយើងមកមិនបាននោះកុំថាយើងខ្វះការគួរសមសំបីតែផ្ទះខ្ទមរបស់ឯងឬក៏ដីដែលឯងរស់នៅសពថ្ងៃនេះក៏យើងមករឹបអូយោទាំងអស់ដែរបាទខ្ញុំនឹងយល់ព្រមធ្វើតាមលោកទាំងអស់ណាលោកណាមើលមុខមុខអាកំពួយក្រវាអញ្ចឹងមិនដែលថ្ងៃណាឲ្យរីកទីបើអញ្ចឹងបើកោលហាមអាលហាមចាំឲ្យច្បាស់បើសិនថ្ងៃក្រោយធ្វើយ៉ាងម៉េចអញមកឲ្យបានលុយអញបើមិនបានទេអញរឹបអូសរបស់ដែលមានទាំងប្រមាណនេះអញយកទាំងអស់ឬអត់អញទៅហើយមកជើងទៀតឡើយអាធ្វើអស់តាមឿនអើយគិតឲ្យបាច់ជើងអូនយ៉ាងម៉េចទៅហើយអូនយ៉ាងម៉េចទៅហើយយើងអត់មានប្រាក់ឲ្យគាត់បើសាក្រោយគាត់មកយើងច្បាស់ជាស្រាប់ហើយណាតាមឿនបើសិនជាបងមានជំងឺយ៉ាងនេះហើយបើសិនជាបងអាចជាដូចពីដើមបងនឹងចូលទៅក្នុងព្រះបរមរាជវាំងត្រកមិត្តភក្តិសម្លាញ់របស់បងយកប្រាក់មកសងតាមឿនក៏ប៉ុន្តែពេលនេះបងធ្វើដំណើរមិនបានឆ្ងាយទេបងធ្វើដំណើរមិនបានឆ្ងាយទេណាអូនតើឯងតើតើឯងកំសត់ម្លេះតាំងតើពីក្មេងតើឯងធ្លាប់និយាយប្រវត្តិខ្លួនឯងឲ្យខ្ញុំស្ដាប់តើឯងនៅជាមួយមហាមានតែម៉ែអត់មានឪពុកជីវិតតើឯងកំព្រាដល់ទៅពេលមកមានខ្ញុំជាប្រពន្ធត្រូវមើលថែខ្ញុំដល់ទៅពេលខ្លួនចាស់ហើយសំណាក់ទៅរស់នៅសុខស្រួលបែរជាមកត្រូវទៅរំពោទៅព្រមអូនខ្ញុំអនុតាឯងខ្លាំងណាស់តែខ្ញុំចង់ជួយខ្ញុំជួយមិនដឹងថាជួយយ៉ាងម៉េចតែលីមទៀតសបាយខ្ញុំលក់អស់ដើម្បីដោះបំណុលលោកសថាឯឡូវនេះទៅសតតែម្ដុំនឹងសម្រាប់ដល់ដើមជើងតសអីកូនជ្រើកឯឡូវតើឯសាក្រោយគេបំប្រុងរំអស់យើងទៀតយ៉ាងបាត់អីឲ្យគេកលបាត់ទៅតាមឡាទៅកូនរបស់ខ្ញុំគេមកហៅឲ្យនឹកសម្លេងគេមកម៉ែហើយនៅពុកគាត់កំពុងតែនិយាយគ្នាពីរឿងអីហ្នឹងកូនរបស់ឈឹមខ្មោចម៉ែហ្នឹងពុកអស់សវណ្ណម៉ែ
ហើយដល់ម៉ែមានរឿងអីបើកូនមកវិញហើយហើយចាំជិះទឹកណាម៉ែនឹងពុកមានរឿងអីដល់ពិបាកអូសម្រាប់ចូលផ្នែកពុកទេកូនសម្រាប់ចូលផ្នែកពុកទេណាកូនណាម៉ែម៉ែមានរឿងអីដល់ម៉ែបាទចេះខ្ញុំប៉ះម៉ែកុំណាខ្ញុំប៉ាចឹងម៉ែគឺចេះទេណាកូនអំបញ្ញមិញគឺពុកឯងក្រកឈរឃើញទេពុកកូនឯងថ្ងៃនេះក្រករៀងមាំងាប់ទៅពេលចឹងទៅគាត់ម៉ែនេះមិនបានប្រយ័ត្នគាត់រៀងស្លុតជើងឲ្យមានបបិនគាត់ម៉ែត្រូវអត់ឈ្នះឬគួរទាំងអស់គ្នាតបងកូនតែពុកម៉ែអស់សំណោចក៏សោយទៅណាស់ណាកូនណាបើចឹងពុកសម្រាក់សិនទៅសិនណាតាអរគុណណាភឹមទៅបានធូរឯណាស់ណាកូនណាកូនហើយម៉ែមិញតាក់សពតគ្រាពុកគាត់ឯងអត់រួចឃើញគាត់នេះចង់តាហើយលើកឲ្យគាត់ដាស់ដល់ទៅពេលអញ្ចឹងទៅដួលតបងកូនត្រូវឲ្យកូនពុកដួលដល់ពេលអស់